បរ the no ិះពីការដៃម្នាក់ត្រូវបានគេលោកវៃរយះក្បាលបរិះពីការម្នាក់បានរងរបួសក្បាលយ៉ាងដំណំមានជាមហោស្រោចពេញខ្លួនលោកប្រជាពលរដ្ឋប្រជាខឿនក៏បានរេការប្រាប់សមត្ថកិច្ចឲ្យជួយអន្តរាគមន៍ដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យលុះពេលសមត្ថកិច្ចស៊ូណោមរកហេតុផលនិងសួររកមុខអ្នកវាយបើជាប ොර ាស់ខាងលើឆ្លើយទាំងសតិភាពពង្វេង ប័ណ្ណការចងចាំថាមានដឹងថាក្បាល꽌គាត់ហូឈៀមដោយសារវ័យឬអ្នកណាវាយនោះទេហើយករណីខាងលើនេះបានកើតមានការភ្ញាក់ផ្អើលឡើងកាលពីវេលាម៉ោង8:50នាទីយប់ថ្ងៃទី15ខែមីនាឆ្នាំ2022នៅចំណុចអូចម្រងស្ថិតនៅក្នុងភូមិតរពៀងជ្រើត្រៅខុំរុស័យជ្រុំស្រុកថ្មបាំង ហើយបរោះរោងគ្រូខាងលើមានឈ្មោះច័ន្ទថងអាយុ28ឆ្នាំដែលស្នាក់នៅបੁੰដោះអសននៅក្នុងភូមិតរពៀងឈើត្រៅឃុំរុស័យជ្រុំស្រុកថ្មបាំងហើយបើតាមប្រភពពីសមាជិកបានបញ្ជាក់ប្រាប់ថានៅមុនពេលកាត់ហេតុមានប្រជាពលរដ្ឋដែលមានឈ្មោះណៃមៅបានរៀបការប្រាប់សមាជិកប៉ុស្នៅកោបារដ្ឋបាលរុស័យជ្រុំថាបានប្រកាសឃើញបរោះម្ញអ្នកដែលមានឈ្មោះច័ន្ទថង រងរបូកបៃក្បាលហូឈៀមជួរខ្លួននៅចំណុចអូចម្រោងស្ថិតនៅក្នុងភូមិត្រពាំងឈើត្រៅឃុំរស្មីជ្រុំស្រុកថ្មបាំងហើយបើតាមប្រភពដដាលបានបន្តទីថាក្រោយពីទទួលបានពររមីនខាងលើភ្លៀមកំឡាំងបោសនគរបាលរដ្ឋបាលរស្មីជ្រុំបានចុះទៅដល់ចំណុចខាងលើក៏ប្រតិះឃើញជនរគ្រោះពិតជាកំពុងរងរបូសក្បាលយ៉ាងដំណំមែនដោយមានឈៀមហូស្រោចពេញខ្លួន ហើយភ្លាមភ្លាមនោះសមាតកិច្ចក៏ប្រញាប់ដឹកបញ្ជូនជួនរគ្រោះមកព្យាបាលនៅមណ្ឌលសុខភាពឬសិ័យជ្រុំដើម្បីសង្គ្រោះជាមុនសិនហើយក្រោយពីបញ្ជូនជួនរគ្រោះដល់មណ្ឌលសុខភាពសមាតកិច្ចបានព្យាយាមសាកសួរជួនរគ្រោះអំពីបមូលហេតុនិងជួនបកអហេតុតែបើជីវិតជួនរគ្រោះហាក់មានសភាពវង្វេងវង្វាន់បាត់ការចងចាំដល់ឆ្លើយប្រាប់ថា គាត់ពំដឹងថាកបាលហូឈៀមដោយសារអ្នកណាបង្កនោះទេហើយករណីនេះកំពុងនគរបាលរដ្ឋបាលឬសិស្សជ្រុំកំពុងស្រាវជ្រាវរោគជូនបង្កហេតុដើម្បីមកចាត់ការបន្តទៅតាមនីតិវិធីច្បាប់